ជឿតាមពាក្យចាស់គាត់ថាពេលដែលមានសម្ោចចូលទៅក្នុងរន្ធត្រចៀកឲ្យយកទឹកមាត់ហ្នឹងដាក់ផ្សិតដាក់ផ្ចិតរបស់យើងហ្នឹងណាដើម្បីឲ្យសម្ោចហ្នឹងចេញមកខាងក្រៅបងស្រីគាត់បានដាក់ទឹកមាត់ផងដាក់សម្បោរផងប៉ុន្តែនៅតែមិនចេញ ទីបំផុតប្តីរបស់គាត់ក៏បានដាក់ខ្លាញ់ដាក់ខ្លាញ់ចូលទៅក្នុងរន្ធត្រចៀកសម្ោចក៏លង់ស្លាប់នៅក្នុងរន្ធត្រចៀកបងប្អូនណាខ្លះធ្លាប់មានបទពិសោធន៍នៅពេលដែលសម្ោចចូលត្រចៀកហើយយកទឹកមាត់ទៅដាក់នៅផ្សិតដើម្បីឲ្យសម្ោចវាចេញតាមពិតទៅវាអត់តាក់ទងអីជាមួយនឹងទឹកមាត់ដាក់នៅផ្ចិតនិងសម្ោចវាចេញទេហើយបើសិនជាយើងជាសម្ោចយើងក៏ចង់ចេញពីរន្ធត្រចៀកដែរពីព្រោះវាមិនដឹងថានៅក្នុងរន្ធត្រចៀកធ្វើអីអត់ទឹកអត់ភ្លើងអត់ Wi-Fi នៅមិនកើតទេ ឥឡូវនេះសម្ោចនេះបានស្លាប់ទៅហើយដោយសារតែប្តីរបស់គាត់បានចាក់ប្រេងឆាចូលទៅក្នុងរន្ធត្រចៀកបណ្ដាលឲ្យលង់ស្លាប់នៅក្នុងរន្ធត្រចៀកហើយយើងក៏បានយកវាចេញមកខាងក្រៅដោយសុវត្ថិភាពហើយឃើញពេលធ្វើអញ្ចឹងស្រួលកុំធ្វើតាមប្រយ័ត្នឈាមត្រចៀកឬក៏ធ្លុះក្រដាសត្រចៀកពីព្រោះសម្ោចតូចណាស់ទល់តែមានអង្គដូស្កូបអញ្ចឹងបានមើលឃើញច្បាស់នៅខាងក្រៅតូចមែនទែនមើលភ្នែកទទេមិនចង់ឃើញ។